យើងឃើញពីមុនស្គាល់គ្នាយូរយាងណាស់ហើយប៉ុន្តែនៅតែញឹមស្រស់ដដែលនៅទៅបើរក្សាសម្រស់យ៉ាងរហូតដល់100ឬក៏ផ្លាយអីក៏ដោយគេថាអាយុប្រមាណក៏ដោយគេថាបងប្អូនណាណា
យើងត្រូវយើងត្រូវជួយជួយជំនួសជំនួសចាស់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 គាត់គាត់ចេះតែចាស់ទៅហើយបាទដូចខ្ញុំបានលើកឡើងខ្ញុំជួយតាំងពីខ្ញុំអាយុមិនដល់30ឥឡូវខ្ញុំអាយុ70ហើយបាទដូច្នេះសូមឲ្យបងប្អូនក្មួយមួយអាយុខ្ទង់40ផ្លាយអាយុខ្ទង់50ផ្លាយក៏ដោយសូមមេត្តាជួយមកថ្ងៃទី6ខែ11ព្រឹកថ្ងៃបុណ្យប្រខិនបើបងប្អូនណាចង់ជួយត្រៃសូមមកតាក់ទោមកគណៈកម្មការយើងហើយនឹងខ្ញុំក៏បានបាទយើងរៀបចំត្រៃថ្ងៃទី9ខែ11បុណ្យប្រខិននៅវត្តសង្ឃារាមរបស់យើងគេហៅថាជំនឿប្រមាញ់សាសនាណាបងប្អូនយើងអត់ខ្លះគឺជឿខ្លះអត់ជឿតែរឿងនោះគឺថាវារឿងនោះគឺថាវាថាមិនទៅដល់មកដល់ខ្លួនចាបើកាលណាមកដល់ខ្លួនហើយបានយើងដឹងគិតទាំងអស់ចាមិនថាអឺអឺប្រព្រំច្បងចតាមេតិកានៅទីណាកន្លែងណាអសង្ខ័យកាត់ទេចាដូច្នេះគឺយើងគិតចាដល់ពេលយើងមានអ្នកមូតាសាកេជាវាតោអរហតោសម្មាសម្ពុទ្ធាសាអ្នកមូតាសាកេជាវាតោអរហតោសម្មាសម្ពុទ្ធាសាអ្នកមូតាសាកេជាវាតោសម្មាសម្ពុទ្ធាសារីកេរយាអ្នកមាសកាថ្វាយគុណនៃខ្ញុំប្រការណាចូលមានដល់ព្រះដ៏មានព្រះអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញីដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយអីតេបេសោកាកាវាសម្ពុទ្ធវេជាចរណសម្បណ្ណោសុខតោលោកវិទូអនត្តរោបរិសត្យមសាសាទេវមនុស្សានំពុទ្ធោព្រះកវិតេតំអរហតិគុណសម្បយត្តំពុទ្ធទាំងសេរាសាអ្នកមៀមេតាញ់ជាពុទ្ធាងអ៊ីមេសង្ការេហើយអភិបុជ្ជាយាមីស្វាកាតោកាកាវៈតាមោសន្តិកោអកាលិកោអេហេបាសិកោអោបនយិកោបាយចតតំវិញ្ញូអីតេតាំងស្វាកាតាតិគុណសំយត្តាំធម្មញ្ញាសេរសាអ្នកមៀមេតាញ់ចតអមញ្ញាអ៊ីមេសក្ការេហើយអភិបុជ្ជាយាមីស្វាកាតោយាគវេតាធម្មោសំតេអាកាលិកោអេហេបាសិកោអោបនយិកោបាយចតំវេទិ
តាមពោវិញ្ញោហើយតេតាំងស្វាឆាតាតេគុណសង្ឃយត់តាំងធម្មំសង្ឃមិញមេត្តាញ្ចធម្មំឥមេសក្ការិឯអភិបោជយាយាអមិសុបបលិបាណោយាកាវតោសាវកសង្ឃោឧបុបតិបាណោយាកាវតោសាវកសង្ឃោយាបតិបាណោយាកាវតោសាវកសង្ឃោសាមីបតិបាណោយាកាវតោសាវកសង្ឃោយាតិទានចតតារិបរិស័យុគៀនិអានបរិស័ទលោកតិហេសព្យកាវតោសាវកសង្ឃោអាហុណៃយោបាហុណៃយោកេណៃយោអញ្ចលិករណៃយោអនុត្តរង្គបញ្ញាហេតាំងលោកាសាណាតិគុណសង្ឃយត់តាំងសង្ឃាំងសិរសាមេមៀមិតាញ្ចសង្ឃាំងការេអភិពោជយាអមិវន្តាមិចេតយំសព្វំសង្ឃបេតាំងសារេរកតិតុមហាពុទ្ធំសក្កលំសក្កិខ្ញុំសូមថ្វាយបង្គំពួកបរមមេចេតីព្រមទាំងប្រសារីរកទៀតនឹងមហាពុទ្ធីព្រឹកដែលគួរនឹកដែលលំអត់លំអោនចិត្តបរិសុទ្ធលឹកកំបាំងពុទ្ធារូបដំណាអង្គប្រមូនីដែលស្ថិតនៅក្រុមទីឋាននានានោះទាំងអស់ដោយដែងព្រះមានបុណ្យប្រសើរគួរដែលតែងតែរំលោះរំដោះទុក្ខភ័យអន្តរាយបងទាំងឡាយសានត្រូវទុចិនឆ្ងាយសូមឲ្យខ្លាយមកជាមិនសូមទានប្រហារីយៈមេតីសូមបានឃើញធម៌ពិតសំដូចចិនប្រាថ្នាអិជេវៈមច្ចន្តនមាសនាយំតាយាងយ៉ាងបញ្ញាពិសន្ធាំងវិបលាំងតាសានុពាវេណហតន្តរាយោខ្ញុំសូមនមស្ការលើកថាថាអនសេរសីបុលលំត្រៃលោកាសូមបុណ្យសង្កោសលឲ្យបានដល់យើខ្ញុំណាពេញពូទុំទូលាយសូមឲ្យកំចាត់បងអបមាំងគុលទាំងឡាយឲ្យជា
ដែលអនរាយកំបីមានដោយកំឡាំងអនុភាពបញ្ញាលៀបជាប្រទានកំបុណ្យក៏មានមួដោយគុណនមស្ការព្រះរតនាប្រសើរគួរនិសងនោះដាក់ដល់ឋានអ្នកពៀនងហៅទុកសពទាំងសោមៀងកលៀងសោមៀងគួរគឺសេចក្តីចម្រើនដល់ល្អមចូលមានដល់ខ្ញុំរាកន្តសពបតិវតាទេវតាទាំងពួងទាំងឡាយចូលរសានៅខ្ញុំសាមប្រពន្ធទៀមអនុភាពនៃប្រពន្ធប្រហាងសពបធម្មាអនុភាពវេនៈដោយអនុភាពនៃប្រទោសទាំងពួងអនុភាពវេនៈដោយអនុភាពនៃប្រសង់ទាំងពួងសោតេអោតនិរន្តរំសោមសេរីមានដល់ខ្ញុំឲ្យបានគ្រប់ពេលកំបីមានចន្លោះឡើយហើយយើងបែររតនាសំសិលអ្នកនរនេះបាទឧកាសៈមេញយ៉ាងផន្តេវិសុងវិសុងរតនតាយៈឯសារណេនសហបញ្ចសីលានិយាចាមៈទុតេយំបេមញ្ញំផន្តេវិសុងវិសុងរតនតាយៈឯសារណេនសហបញ្ចសីលានិយាចាមៈតតតែយ៉ាងបេតមែយ៉ាងផន្តេវិសុងវិសុងរខន្ធតាយៈហេសារណេនសហបញ្ចសីលានិយាចាមៈអឺញ៉ែគេធ្វើអីបនបនចម្រើនអាយុឲ្យកណាវិវចូលដល់លេខ7ទេគុណចូលគុណចម្រើនដល់ណាចូលដល់លេខមិនដឹងបានប្រមាណប្រយោគដល់ចាប់បានតែ3ហ៎វាអត់បានលេខ2លេខ3ទេណាណាណាវាជំជាទំនិញសំនៀងរបស់យើងមិនថាអ្នកកាន់សាសនាស្អីទេស្រុកនេះគេហៅអាម៉ុងកៅស្រីគេបោះថាបារាំងគេហៅអានីវេសាមិនសែខ្មែរយើងអង់គ្លេសគេហៅអា Happy Birthday ខ្មែរយើងហៅចម្រើនចម្រើនអាយុចម្រើនជន្មាយុប្រជាជនមាយុចាស់ថាយើងឡើងហ្នឹងអាលាវគេហៅលាវថាម៉េចតិចហើយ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 ថាម៉េចចេះហើយបោះលះគេអស់ក៏បានស្ដាប់ទៀតហ្នឹងអឺមិនស្អីក៏ដល់ឲ្យដូចគ្នាដែលមិនមែនតែជាតិយើងទេជាតិណាក៏ដូចគ្នាសាសសាសនាក៏ដូចគ្នាដល់ថ្ងៃកំណត់នេះគេធ្វើបុណ្យខួបកំណត់យើងធ្វើបុណ្យខួបកំណត់ធ្វើបុណ្យខួបកំណត់ហ្នឹងគឺប្រាថ្នាថាឲ្យមានអាយុយឺនយូរសុខភាពល្អ
សម័យព្រះនោះដូចគ្នាមិនចឹងតាឃើញណាសម័យព្រះនោះគេហៅចម្រើនបជួនបោះអាយុវឋានៈកុមារណាអាយុវឋានៈកុមារថា7ថ្ងៃទេទៅស្លាប់មិនចឹងកើតមកបាន7ថ្ងៃទៅស្លាប់ប៉ុន្តែមុនព្រះទៅសូត្រអាយុវត្តកោនឹងទៅអឺសូត្រអាយុវត្តកោរហូតដល់អាយុ120ហ្នឹងតាណាត្រូវហើយហ្នឹង120ហ្នឹងអានឹងសម័យព្រះដល់សម័យយើងអ្នកកាន់នៅក្នុងស្រុកខ្មែរពីដើមអត់មានពុទ្ធសាសនាចូលទេសាសនាព្រាហ្មណ៍គេថានៅបើយើងទៅអាដែនតកែវប្រាសាទជីសូតាភ្នំជីសូនៅភ្នំជីសូចាស់ចាស់នៅនឹងសម័យពីដើមគេនិយាយប្រាប់ថាសម័យនោះកូនស្ដេចគ្រប់ប្រគំនៅក្នុងកន្លែងហ្នឹងអ្នកកូននៅកន្លែងហ្នឹងអញ្ជើញព្រាហ្មណ៍4រូបណាមែន4រូបណាព្រាហ្មណ៍ទី1ទី2ទី3ហ្នឹងលោកឲ្យពរអាយុអនុសុខៈពលៈឲ្យមានកម្លាំងល្អសុខភាពល្អអញ្ចឹងទៅខុសទៅព្រាហ្មណ៍មួយនៅខាងចុងគេក្មេងជាងគេលោកអោយពោខុសគេលោកថាសូមអោយមានកម្លាំងខ្លាំងដូចសមោចសូមអោយមានរិទ្ធដូចខ្មោចហើយសូមអោយចិត្តដាច់ដូចស្ត្រីលោកថាអញ្ចឹងមុនមកអាស្ដាច់លោកខ្ញាំងថាហេតុអីអោយពោណាពលឹកគឺអញ្ចឹងទៅដេកដាច់ហ្នឹងបីអ្នកគេបងល្អអញ្ចឹងលោកថាចាំចាំមើលលោកធ្វើពិសោធន៍ឲ្យមើលសូមឲ្យមានកម្លាំងខ្លាំងដូចខ្មោចលោករោខ្លាំងរោកម្លាំងដូចសមោចអឺសូមឲ្យមានកម្លាំងខ្លាំងដូចសមោចហ្នឹងណាលោកកាត់ដែកប៉ុនខ្លួនសមោចហើយលៀបស្គរសមោចទៅយករួចណាអឺដល់យកឲ្យតម្រៃខ្លួនប៉ុនតម្រៃកាត់ដៃប៉ុនតម្រៃមិនយល់ចឹងអូគាត់រំអូអើលើកអត់មួយទេដំណាច់អើចឹងតែអូមែនស្មើមែនហើយទី2សូមឲ្យមានរិទ្ធដូចខ្មោចណាខ្មោចលោកឲ្យរកខ្មោច7យ៉ាងខុសគ្នាខុសគ្នាស្រាប់ចាក់ចង់ធ្វើច្រងទលេឬស្អីដល់ខុសគ្នាបាន7យ៉ាងហ្នឹងតែបាញ់ណាហ្នឹងឲ្យតែខុសគ្នាគេធ្វើ7យ៉ាងហ្នឹងខុសគ្នាទៅធ្វើពិធីក្នុងព្រៃមានបាយសីមានទឹកធូបមានអីនៅក្នុងព្រៃចាំទៅណាស្រាប់តែដល់នេះទៅងាយឡើងគេឲ្យយករបស់ដែលមានតម្លៃយកទៅដាក់នៅក្នុងនឹងថាមានណាហ៊ានទៅយកអត់អត់មានណាហ៊ានទៅយកអានឹងខ្មោចមានរត់ក្រាំងចឹងអត់សូមមានរត់ដូចខ្មោចហើយសូមមកចាប់ដាច់ដោយស្ត្រីថានៅជើងភ្នំយេសូនឹងមានពីរអ្នកប្រេយប្រពន្ធកាប់អស់រោស៊ីមួយថ្ងៃរស់មួយថ្ងៃអញ្ចឹងទៅបានពីមកស៊ីមួយថ្ងៃអញ្ចឹងទៅព្រាមនោះលោកទៅថាមុនបងទៅនិយាយខាងប្រុសថាកាយោនឯងនឹងល្អណាស់ប្រពន្ធមកពីប្រពន្ធឯងនឹងកាយោមិនល្អបើឯងទៅសម្លាប់ប្រពន្ធឯងចោលឯងមិនធ្វើការនៅក្នុង
វាជាមួយយើងនេះបានស្រួលហើយថាម្ដងថាទេពីរដងទៅទេបីដងថានហើយបើជុលលហាមចឹងលហាមទៅត្រកណាមូលហាមដល់ពីណាពីណីមកអត់ទេអត់ប្រើតែចឹងដល់បានទៅសួរពួតខាងស្រីម្ដងប្រពន្ធដូចគ្នាអញ្ចឹងថាកាយោមានអែនស្អាតណាស់មើលយើងមើលដឹងរឹកក៏ដែរលក្ខណៈរបស់នាងឯងហ្នឹងមិនសមទៅទៅធ្វើអ្នកកាប់អង្គកាប់ត្រីចឹងទេហ្នឹងហើយដូច្នេះបើណាឯងសម្លាប់ប្តីណាឯងណាចោលទៅឯងធ្វើការជាមួយយើងរាសីរបស់នាងឯងហ្នឹងឡើងកាន់តែខ្ពស់ហ្នឹងហើយមុនបងថាទេទី1ថាទេទី2ថាទេទី3ថាអើកាប់ក៏កាប់តែនឹងអាចមកនៅយុទ្ធនាមមកនៅយុទ្ធនាមរបស់យើងបរានបរានវាសិតតែចាំបែនណាគុណណែស្រីចិត្តដាច់នោះនោះយ៉ាយ៉ាអាយ៉ាណាអេកណាកាប់ហើយចាប់តណាអានឹងណាបងនឹងណែសុភាសិតខ្មែរនឹងបរាននឹងស្រីចិត្តដាច់ណាអត់បែបលោកប្រុសនឹងហើយអញ្ចឹងបានជាទំនៀមរបស់យើងនឹងដូចជាបានថានឹងស្រុកទៅធ្វើអាណាក៏ដោយជាតិណាក៏ដោយគឺវាធ្វើមកពីអញ្ចឹងប៉ុន្តែតាមប្រពៃណីខុសៗគ្នាទៅយើងធ្វើរបៀបប្រពៃណីយើងទៅគេក៏ធ្វើរបៀបប្រពៃណីគេទៅតាមលក្ខណៈបកពីអញ្ចឹងទៅក្នុងស្រុកនេះគេយកអាដែរស្រីនំបីទៅភ្លុំទៀនភ្លុំអីអញ្ចឹងទៅនឹងតាមលក្ខណៈខុសៗគ្នាណាអញ្ចឹងបានន័យថាយើងធ្វើក្នុងទី1នេះក៏ទៅសៀននេះក៏នៅវាចិត្តងប់ដោយអាត្មាដែរវាក្រោយអាត្មាបងនេះលឿមាត់លឿកអត់អាចឲ្យលឿមាត់លឿកបងហ៎លឿមាត់លឿកបងតែបនតែជម្រៅណាអឺអឺនេះអូលឿមាត់លឿកបនណាលឿបងណនអាលឿបងណនអាលឿបងណនតែយើងបងហើយទៀតទៅលឿទៅនឹងនៅថ្ងៃនេះអស់ហើយអស់ហើយណាអស់អីរែកមានជាប់តែទេណារែកមានជាប់តែតទៅទៀតហើយដល់ពេលមែនតើរោលមែនអេស្ដាច់សង្ឃុនយករែកយកបាល់បន់អស់ហើយអាចឹងលើយកនៅវិញបើគេជួលសៀងត្រឡប់មកវិញអាមនុស្សយើងដល់ពេលផ្សេងវាចាំដែរណាអាស្មាក៏ទៅបានទៅងប់មកទឹកដែរនៅក្នុងពេលជិត10ថ្ងៃដែរសម្រាប់ដឹងខ្លួនវិញក៏បានរស់វិញដែរនៅទៅរស់បណ្ដាសំថ្ងៃណាមួយក៏គង់មិនទៅដូចគ្នាទេដូច្នេះនៅក្នុងពុទ្ធសាសនាយើងយើងដឹងគ្រប់គ្នាហើយថាចាំឈឺស្លាប់ហ្នឹងអនិច្ចំប្រែថាមិនទៀងឯងយើងនៅយ៉ាងទៅថ្ងៃមុនមិនដឹងស្គីនិយាយថ្ងៃមុនបងជាដូនមួយអាមកកាល់បុណ្យ100ថ្ងៃវិសាថាទៅវិញសាំងអាម៉ាល់តិចដល់ម៉ាល់តិចទៅនៅស្រុកបារាំងហ្នឹងអាម៉ាល់តិចទៅដល់ថាស្លាប់ហើយគាត់ថាគាត់នឹងម៉ាល់តិចសោះគាត់ថាម៉ាល់តិចអានេះចាំងវាមិនទៀងចុះហ្នឹងអាម៉ាល់ហ្នឹងមែនអាម៉ាល់សក្តាទេចាំអាម៉ាល់សក្តាវាមិនចាំតែគាត់នៅសក្តាអត់ធំម៉ាល់តិចនេះគឺមិនដូចអាគឺតែបែបដូចគាត់មិនត្រូវគ្នាមិនដឹងទេអត់ទេខ្ញុំបែនគូអាអានិចាំងមិនទេអត់តែស្មាត់ឆ្លប់អមាតិកនៅស្រុកនេះអត់តែអត់ឈឺបងជឿតិចតិចជឿទូបាច់ចាំអត់ធំមើលគុណអត់មានធំហ្មងសឹងមិនឃើញអាទៅទូ
បដៅលើងើកលើងចឹងអឺអញ្ចឹងព្រោះទីនទុកខាងរបស់យើងជាទុករួចស្អាតបាត់ហើយក្នុងខ្លួនយើងលោះហើយយើងយកទុកពីក្រៅមកទៀតពួកយើងមកចាំលេងទាំងអស់ទុកខ្លួនឯងមានគ្រប់គ្រប់ចំពោះណាស់បើបានតាមមិនអស់ចាប់ទៅយកទុកពេលពីក្រៅយកមកដាក់ទៀតអានឹងទុកខាងអាណាចារ្យតែតាហាមមានបានស្មែនរបស់យើងហើយផ្ដាំឲ្យចាំចាំឈ្មោះឈឺជឿវល់ឆ្នាំឆ្នាំប៉ុណ្ណឹងឯងយើងអ្នកកាន់ពុទ្ធប្រាប់ស្នាដឹងគ្រប់គ្នាដូច្នេះយើងធ្វើថ្ងៃចម្រើនបជនមាយុនេះគឺមនុស្សយើងដូចថាវិរុសបានប្រសាហាពីយ៉ាងយើងនៅស្រុកនេះគឺមានមហោបហាឆ្នាំពេទ្យឆ្នាំសកលគ្រប់គ្រាន់ទាំងអស់ក៏ប៉ុន្តែអានឹងជាអាហារឧបត្ថម្ភខាងក្រៅក៏ប៉ុន្តែអាហារមួយទៀតគឺអាហារផ្លូវចិត្តលើបានញាតិមិត្តមកដល់ទីសុខបរិងមូលូមួយអីមិនសบายចិត្តតែចឹងណាគឺធ្វើអសบายចិត្តចឹងអញ្ចឹងយើងរស់បានតទៀតហើយរស់បានខាងផ្លូវចិត្តផ្សំជាមួយនឹងអាឆ្នាំចកោហូបហាងនេះដល់ចឹងជារស់បន្តទៅទៀតអាចរស់បានតទៀតបងប្អូនអាយចាំទៅធ្វើអាចអាខួរចម្រើនខ្មែរយើងហៅមែនតើហៅចម្រើនជំនាមយុគណាចម្រើនជំនឲ្យចម្រើនអាយុកកានដល់ការនិសាឃើញកូនចៅមានចេះរួមរួមគ្នាមិត្តភ័ក្តិយើងនៅគ្រប់ប្រទេសមកអបអរសាទរយើងក៏សប្បាយឈឺមុំមុំឈឺឈឺខាងឈឺមានពីរយ៉ាងមួយឈឺខាងផ្លូវកាយខាងផ្លូវកាយហ្នឹងគឺយើងរត់ទៅរោគពេទ្យពេលចាក់ខ្ញុំចាក់អីជាបានមកទាំងអាទសៀលទាំងអាត្មានឹងបានពេទ្យជួយមួយទៀតខាងផ្លូវចិត្តមិនយ៉ាងផ្លូវចិត្តនោះគឺយើងនេះជាអាផ្លូវចិត្តរបស់យើងហើយទៅធ្វើឲ្យបងប្អូនញាតិមិត្តមកគ្រប់មកគ្រប់ទិសទីបានជួបជុំគ្នានៅក្នុងកន្លែងនេះវាជាអាហារផ្លូវចិត្តមួយដ៏ល្អសម្រាប់យើងរស់តទៅទៀតដើម្បីធ្វើប្រយោជន៍ឲ្យអានឹងសាសនាទេជាតិយើងតទៅទៀតអញ្ចឹងយើងតទៅយើងតាំងចិត្តសមាធិអានេះនិច្ចសិលនិច្ចសិលប្រែថាសិលមានជានិច្ចនៅក្នុងខ្លួននៅក្នុងខ្លួននៅក្នុងគ្រួសារយើងនៅកាលណាអត់មានសិលនៅក្នុងគ្រួសារនឹងសង្គមនឹងគឺអត់បានសុខទេបាននៅក្នុងសិលនោះប្រាប់សិលគេប្រែថាបុគ្គតិមនុស្សយើងអត់ចេះបុគ្គតិទេកើតមករស់នៅលើកំណោលោកធរមានលៀបអត់លៀបទុកមានបុណ្យស័កក៏អអស់បុណ្យស័កក៏ទុកគេសរសើរមកក៏អគេជេរមកក៏ខឹងបានសក់ក៏អដល់ពេលទុកក៏ទុកទៅចឹងអានោះពាក្យថាសិលនឹងយើងគេឲ្យចេញចាកពីលោកធម៌ខ្លះទៅរោធម៌ព្រោះប្រែថាការបរិសុទ្ធហ្នឹងឯងអត់មានបរិសុទ្ធដោយគេឲ្យឬបរិសុទ្ធដោយគេស្អីទេគឺបរិសុទ្ធដោយខ្លួនឯងចេះរោដោយខ្លួនឯងអានោះគេហៅសិលហ្នឹងឲ្យយើងសាសិលហ្នឹងទៅមានច្បាប់របស់វា5យ៉ាងទី1បាណាហាមិនឲ្យសម្លាប់សត្វ
យើងញ៉ាំសក់នេះស្រួលណាស់ណាខែកដៅខែអីយើងកុំនាំគ្នាទៅស្ទូចត្រីនោះអឺយើងសុកនៅចំណាំនោះគេទៅស្ទូចត្រីខែកដៅហើយស្ទូចត្រីមិនយកមកធ្វើអីយកជីវិតរបស់គេយកមកកំសាន្តទេដូច្នេះយើងកុំណាស់ហើយគាត់ថាកុំបានគឺកុំទៅយកជីវិតគេបលៀងមានលុយគ្រប់គ្រាន់សម្រាប់ទិញម្ហូបពីផ្សារមកហើយគាត់នឹងទៅកំសាន្តយកជីវិតគេមកកំសាន្តហើយយើងឈប់បានអានឹងទី1ទីពីអតនីទៀនហាមលួចទ្រព្យគេទ្រព្យគេហ្នឹងគឺមិនមែនសំដៅយកបោះគេផងថ្មដល់ទៅពីសូនក្រំដែរនៅក្នុងរកយើងនេះទៅដល់ថាអឺគេជួយទៅខាងគ្រួសារគេគ្រួសារឯងដែរបានជួយអាហ្នឹងក៏រំភើបគ្នាដែរណានៅក្នុងគ្រួសារហ្នឹងមុនយកធ្វើបន់ធ្វើទៀនធ្វើស្អីពិសាគឺយើងត្រូវគ្រោះគ្នាជាមួយគ្រួសារយើងសិនយើងត្រូវឲ្យនរណាក៏ដោយមិនយ៉ាងនឹងណាទី2ទី3ស្អីតាទី3កាមេកាមេកាមេណាកាមេអានេះក៏ច្រើនដែរណាក្នុងស្រុកយើងប្តីប្រពន្ធក្បត់គ្នាណាណាខ្លះភាសាប្រុសទៅស្រុកខ្មែរនឹងទៅនោះទៅយកចិត្តយកថ្លើមជាងអពុពន្ធនៅកន្លែងនេះណាស់ភ្លេចអពុពន្ធខ្លួនឯងនោះណាគនដល់ទៅជួបច្រើនណាស់ហើយអានឹងអានឹងក្បត់គ្នាទីហាមក្បត់គ្នាក្បត់គ្នាយើងដល់ស្រាមបាទអ្នកខ្លះរោស៊ីពងមានមានបានដល់ស្រាមតែដល់ពេលក្បត់គ្នាខុសតាមមេហ្នឹងលីងកូនទៅដោយកូនអាប្តីទៅដោយប្តីអពុពន្ធទៅដោយប្រពន្ធទ្រព្យសម្បត្តិដែលមានប្រមាណនោះមានអ្នកខ្លះនៅស្រុកយើងនេះរហូតដល់សម្លាប់ខ្លួនឯងចောင်းក៏មានយ៉ាងខុសខុសមកផ្លែប៉ុណ្ណឹងយ៉ាងទីឯទៀតទី4មុសាទី4មុសាទី4មុសាមហាមកុហកធ្វើឲ្យអ្នកដតីខូចប្រយោជន៍ភាសាយើងអូនឹងហ្នឹងកុហកនឹងអត់បានទេធ្វើឲ្យគេខូចប្រយោជន៍កុហកមាន2យ៉ាងមួយកុហកបានបន់ក៏មានមួយកុហកបានបាបមកតាណោះកុហកបានបន់ដោយព្រះលោកកុហកនួនអាណនថាទៅទន្ទឹងទេពអសរអូនោះនោះកំភិវនីតាមបន់ដល់ចំបានពពលជាទេពអសរហ្នឹងនួនឯងដល់ភិវនីតាមចាំទុកខាងអនតាណោះក៏ចាស់ឈឺស្លាប់អត់ភៀវនីតែប៉ុណ្ណឹងខំហោបានអត់ដល់លឿនចឹងទៅភៀវនីទៅឃើញអូអត់ពិតទេអានោះឈប់ប្រដាក់អសត់ណាណាឈប់សាក់ហើយទៅទួលព្រះថាឈប់សាក់ហើយរឿងមួយក៏នាងមួយទៀតនាងបជាបតិកោតមីម្ដាយមីងរបស់ព្រះកូនស្រីក៏ហកដែរកូនស្រីនោះជាទីស្រឡាញ់ស្លាប់សាក់ស្លាប់ទៅហើយនាងបជាបតិកោតមីឃើញគេទៅរកព្រះគឹកគឹកចង់ចង់ថានឹកថាព្រះនឹងប្រកែចេះប្រោះចេះប្រោះអីហើយក៏ទៅយំលហេមលហាមទៅទទួលលោកថាជួយប្រោះកូនកូនផងជាព្រះបថាប្រោះបាននៅក្នុងពេលនេះនាងបជាបតិនេះកាំងតែដួងស្លាប់ក្នុងពេលនេះបានប្រោះបានទៅរកស្ពៃរកក្របស្ពៃក្របសណ្ដែកក្របលងោគាត់នៅលើថាគ្រប់សណ្ដែកគ្រប់ល្ងនោះខ្វះអីអូនឹងអស់ទៅ
បើចង់ក្រោយលោកសាក៏ប៉ុន្តែក៏ប៉ុន្តែអាក្រពសណ្ដែកតលមកនៅទៅសួរគេសិនណាអាផ្ទះណាដែលមានមនុស្សស្លាប់ចានឹងប្រាប់បានប្រោះបានងាបានប្រោះបានតែមានផ្ទះមិនដែលមានមនុស្សស្លាប់ប្រោះបានប្រោះអត់បានទេណាមកទៅផ្ទះមួយគេថាម៉ែខ្ញុំដឹកស្លាប់ខែមុនទៅផ្ទះពីរថាឆ្នាំទៅនោះតាខ្ញុំស្លាប់ទៅផ្ទះខ្ញុំទៅដើរគ្រប់ផ្ទះនោះគេថាអញ្ចឹងគ្រប់គ្នាទឹកមុនខែមុនឆ្នាំមុនមកយូរយូរទៅដើរឃើញអូអានឹងអញ្ចឹងហើយកោតធោះថាអាកាសចាក់ឈឺស្លាប់នឹងវាមិនអាចមិនអាចណាខាត់វាបានទេបណ្ដាយឪពុករបស់យើងយាយតារបស់យើងក៏ស្លាប់ដែរទាំងហ្នឹងឃើញធោះអញ្ចឹងប្រោះក៏ហោបានប៉ុនណាស់ណាណាអឺណ៎ណ៎យើងតទៅយើងតាំងចិត្តនៅសមាធិនៅសរាមួយទៀតណាសរានឹងទុកទុកអឺសរានៅសរាមួយទៀតណាអឺទី5ណាអឺទី5សរាញ៉ាំសរានឹងគឺអឺ5គឺវាធូរវាកុំវាធូរធៀងចឹងអានឹងសិលទាំង5នឹងបើយើងនិយាយមកគេហៅអឺយើងសាបានគេហៅទៀនបារមីណាតាណាទៀនបារមីយើងមានទៀនយើងមានលុយខ្លះពិសេសនៅស្រុកនេះយើងមកធ្វើបុណ្យធ្វើទៀនខ្លះអញ្ចឹងទៅសំអានឹងហៅទៀនបារមីសុខខ្មែរយើងចាស់ចាស់ដល់នេះទៅគាត់កាន់សិល8មួយថ្ងៃអត់អាមួយខែអត់អត់ទេ7ថ្ងៃនេះអត់មួយថ្ងៃចឹង8ថ្ងៃនេះអត់មួយថ្ងៃអត់មួយថ្ងៃហ្នឹងហ្នឹងមួយខែអត់មួយខែអត់4ដងមួយខែអត់4ដងអត់តែល្ងាចអាហ្នឹងក៏ទៅចូលសិលអឧបបារមីដែរសិលទៀនឧបបារមីដែរមួយទៀតទៀនបារមាបារមត្តបារមីហ្នឹងយើងពិបាកធ្វើដូចជាព្រះវាសំដងអញ្ចឹងណាលោកគេសុំកូនឲ្យកូនគេសុំប្រពន្ធឲ្យប្រពន្ធគេសុំបេះដូងឲ្យបេះដូងគេសុំស្អីឲ្យស្អីហ្នឹងហ្នឹងយើងគេហៅអុកធ្វើអុកអុកបានមិនដល់តែព្រះគេចាំព្រះអរហន្តឬក៏ព្រះពោធិសត្វហ្នឹងហើយយកបងនៅបារមីបារមីដូច្នេះយើងធ្វើទាំងប្រមាណមានទៀនបារមីទៀនឧបបារមីយើងធ្វើរាល់ថ្ងៃនេះគឺអត់មានអីទេពិសេសគឺសិល5ហ្នឹងឯងយើងធ្វើទៅដើម្បីរសារសេចក្តីសុខក្នុងគ្រួសារយើងគោរពខ5យ៉ាងគ្រួសារយើងបានសុខហើយបើដាច់សិលណាមួយគ្រួសារហ្នឹងសង្គមហ្នឹងអត់បានសុខទេហ្នឹងណាបងចាំយើងតទៅប៉ុណ្ណឹងណាណាយើងតទៅសមាធិនេះបងចាំសូមអនុមោទនាចឹងសំញាតញោមទាំងអស់គ្នាសម្រាប់សម្រាំងសម្រួលណានៅកាយវាចាហើយនឹងចិត្តទាំង3ហ្នឹងញោមនឹងឲ្យផ្លូវទាំង3ហ្នឹងគឺបើសិនជាផ្លូវណាមួយមិនល្អអញ្ចឹងអ្វីដែលចូលតាមផ្លូវហ្នឹងមិនល្អចាប់វាធ្វើឲ្យល្អក៏ក៏ដល់ទៅស្អីញោមដល់ទៅបនទានសិលរបស់យើងណាញាតិញោមអញ្ចឹងសំតាំងចិត្តឲ្យថ្ងៃនេះគឺបនចម្រើនជំនុំយូខូបកំណើតបច្ច័យ4ឬក៏លាបំណន់បំស្រំផ្សេងផ្សេងណាលើញោមស្រីកត់ភ័យណា
អូកថាប្តីគ្រូសានឹងមិនដែលឈឺសោះណាស្រាប់តែពេលឈឺសិតតែយន់ហោះមកដល់អូទៅជួយសង្គ្រោះបន្ទាន់ហើយក៏ពេទ្យគេថាអស់សង្ឃឹមហើយញាតិញោមគេក៏ខ្សាប់ខ្សៀវប្រាប់យើងថាប្រហែលជាអស់សង្ឃឹមហើយអញ្ចឹងញោមក៏បួងសួងបន់ស្រន់ប្រពុតប្រធើប្រសងគុណម៉ែគុណឪគុណទឹកគុណដីមនុស្សយើងតែមានភ័យតែងតែរត់ញាតិញោមមិនថាដល់ណាជាដល់ណាឬតែមានភ័យគឺរត់រោគអង្គជួយមិនចឹងទេញោមហើយបើអ្នកឈឺវិញភ័យឆោតបំផុតគឺអ្នកឈឺតែគេប្រាប់ថាអាចគោលេបទៅជាក៏លេបដែរញោមហាត់ទៅតាំងថ្ងៃអីពួកវាភ័យញោមនឹងដល់លើគេប្រាប់ថាអានឹងឆ្នាំទុកឆ្នាំទៅក៏ចេះតែលេបទៅហើយនៅស្រុកខ្មែរកថាអ្នកមានបារមីផុសពីសមុទ្រពីទន្លេពីបឹងអូតរាវទឹករាវនេះរាវនោះយកមកផឹកទឹកអម្រឹតមុតណាដូចនៅឥណ្ឌាឲ្យតែមុតទឹកអូក៏ត្រិចក៏ខ្វាក់ក៏មិនក៏ចេះតែជឿទៅដោយសារភ័យមិនចឹងហ៎យងចឹងសេចក្តីភ័យនេះគឺជារឿងមួយដែលមនុស្សសត្វក្នុងលោកជិះមិនផុតនោះទេឲ្យតែនៅមានកិលេសតណ្ហាឧបាទាននៅមានគេហៅថាជីវិតមិនចឹងទេញោមភ័យព្រោះមានជំងឺភ័យព្រោះមានរោគភ័យព្រោះនេះព្រោះនោះភ័យគ្រប់តសពចាប់ដើម្បីកម្ចាត់បងនៅសេចក្តីຕົកទាំងឡាយទាំងពួងបានតើតអស់ភ័យមិនចឹងទេញោមភ័យអស់ភ័យគឺប្រពុតព្រះអរហន្តគឺអត់មានភ័យទេញោមអត់មានភ័យក្នុងវត្តដាក់អត់មានភ័យក្នុងជាតិជារៀបជាធិមរណៈទេតែចំពោះយើងទាំងអស់គ្នានឹងគឺភ័យប៉ុន្តែញាតិញោមកុំភ័យពេកញាតិញោមខ្លះឈឺល្មមល្មមដល់ពេលភ័យខ្លាំងពេកឈឺលើសដើមមកញោមប្រយ័ត្នណាបើអញ្ចឹងបានធួគេហៅថាម៉េចញាតិញោមគេហៅថាកុំសោះអាយុខ្មែរយើងនោះពលមនុស្សវាកំពុងតែភ័យចាំកាលណាយើងទៅនិយាយលួងលោមសោតធំមុនអាគមគាថាថោថាលោកបកែលោកអីទៅអាចិត្តយើងនោះវារងមើលមិនចឹងទេញោមដល់រងមើលវាអត់ភ័យដល់អត់ភ័យយើងនោះក៏មិនជាជំងឺទៅញាតិញោមមើលចាស់ចាស់ដែលសោតកាលបដាមចាស់បាត់បាយ7ថ្ងៃ10ថ្ងៃដល់និមន្តលោកទៅសោតធោស្រាប់តែអារម្មណ៍ទទួលផ្លូវចិត្តញោមទទួលធម៌ទៅស្រាប់តែជាញោមមើលហើយពេទ្យគេលែងមើលហ្នឹងអញ្ចឹងយ៉ាងណាមិញញោមស៊ីអញ្ចឹងណាញោមស៊ីបងញោមអាចារ្យស៊ីបងគាត់ដូចរស់ឡើងវិញអញ្ចឹងជាមួយលោកតាដៃគុំមួយលោកតាលោកតាមុតណាជាតាមុនលោកតាថឹងធ្លាប់ដែរសូកោហ្នឹងហើយធ្លាប់ស្លាប់មកតែអញ្ចឹងទៅហើយញោមស៊ីប្រហែលថ្ងៃអូយូរហ្នឹងចូលមកទឹកជាងទៅគុនមកទឹកជាងអូយ៉ាប្រហែលតែគ្នានឹងឯងព្រោះមិនអីទេញោមអាយុមិនតាន់អស់គឺមិនស្លាប់ទេដល់ជន់មានក៏មានមិនទុះដែរញោមអូហើយអញ្ចឹងពេទ្យញោមហាក់អីពោះពេទ្យគេចាក់ចំណុចកន្លែងនេះឯងគេថា
គេមិនអាចស្ទងស្ទាបដោយវិជ្ជាសាស្ត្រដឹងពីអាយុរបស់មនុស្សហ្នឹងយំដឹងពីជីវិតរបស់មនុស្សគឺកន្លែងហ្នឹងមែនពេទ្យសិតតើដោយព្រះសំពុតណាបញ្ញាទឹកញៀនទឹកមែនទៅញឹកពឹងលើឧបករណ៍ទេអាខ្ជលវតិចពេកអូប្រហែលជាមិនរស់ទេអអាកម្ដៅនោះតិចពេកអូប្រហែលមិនរស់ប៉ុណ្ណាញោមគេមិនអាចស្ទួងដឹងជីវិតរបស់យើងថាមានអាយុប៉ុណ្ណេះអាយុប៉ុណ្ណោះបានទេអញ្ចឹងផលកម្មមានញោមបន់ហើយបាបអត់មាននរណាមកជួយយើងក្រៅពីខ្លួនយើងទេបើយើងបន់ខ្ពស់ញោមគឺដូចញាតញោមគ្រប់គ្នាសត្វទៅឆ្លងផុតមិនចាំហើយឆ្លងផុតពីសេចក្តីຕົកព្រោះឈឺຕົកព្រោះស្លាប់ຕົកព្រោះសង្គ្រាមឯសពគ្រប់ប្រការហើយញោមសៀក៏ដូចគ្នាប៉ុន្តែលោកតាថាអានឹងបដោះអសន្នទេណាលោកតាលោកថានឹងបដោះអសន្នវាប្រកាសថាញោមទីបំផុតនៃជាតិជារាជាធិគឺមរណៈធម៌ទាំង4នេះជាមរតកនៃជីវិតមនុស្សសត្វទេវតាព្រះអង្គប្រព្រំទាំងអស់អត់មានកិច្ចផុតទេញោមអញ្ចឹងហើយបានយើងកុំភ័យពេកញោមកុំព្រួយកុំការតុកពេកបើថាឈឺទៅពេកណាញោមអើហើយនៅផ្ទះញោមកុំតរន្ទរាពេកហាត់ប្រានណាសម្រាប់ឲ្យលួស្ដាប់ធម៌ទេសនាយើងទៅកាត់បន្ថយការកាតុកអាការតុកយូរនឹងបើនៅក្មេងគេថាការតុកគឺឆាប់ចាស់អញ្ចឹងញោមហើយបើឈឺការតុកពេកឆាប់ស្លាប់អញ្ចឹងញោមហើយមួយទៀតការតុកកើតឈួតញោមដែលលើកហ៎ការតុកលោកដល់ឈួតណានាងបដាចាក្តោយអីក្តោយថ្ងៃមុនអាត្មាជួបញោមស្រីម្នាក់ក៏ធ្លាប់ទៅលេងស្រុកខ្មែរពីឆ្នាំ95ពូ95ហើយគាត់ថាគាត់មានជំងឺមហារឹកក្នុងខ្លួនហើយគាត់ stress ហាដូចគាត់នៅមិនដឹងធ្វើម៉េចទេហ្នឹងហើយមហារឹកនៅក្នុងខ្លួនហើយបានអាត្មាថាញោមទៅគិតអីបើវានៅក្នុងខ្លួនអត់វានៅទៅញោមមិនបាច់ដកជាប់ជាប់នឹងអាមហារឹកទៅទេដកវាចេញដកចិត្តចេញណាធ្វើខ្លួនឲ្យសប្បាយសមាធិកាត់បន្ថយ stress កថាក៏ stress អា stress ហ្នឹងឯងញោមដែលនាំមក stroke អា stress ហ្នឹងឯងដែលនាំមកកាន់តែឈឺមិនចឹងឯងញោមដកចេញឲ្យអស់យោនេះធាត់ព្រាណាដូចយើងឈឺជើងញោមបាត់ជើងចឹងបើចិត្តញោមទៅជាប់ជើងឈឺជើងហើយមែនទេញោមតែបើចិត្តញោមដកបើជើងចេញអាចឈឺអីឈឺទាំងអញមិនខ្ជិលដោះណាអារម្មណ៍ចិត្តអញនេះកំពុងតែស្ដាប់ធម៌អត់ចេះខ្ជិលឈឺវិញមែនទេញោមអានេះជារឿងប៉ិតហើយវិជ្ជាសាស្ត្រគេអត់មកស្ទួងជំនួសញោមក្រៅពីញោមខ្លួនញោមទេណាកុំតកាតុកថោអញឈឺព្រោះតកូនណាអីស្អីកូននោះមិនរោអាឈឺខ្លួនឯងសោះទៅបន្ទោសគេញោមមកពីចិត្តយើងនៅនៅឈឺណាវាបៀមឈឺវាបៀមຕົកទៅបន្ទោសតាដាបន្ទោសតាគេនឹងឯងញោមអត់ទេញោមកុំបន្ទោសណារឿងឈឺនឹងគឺមរតកនៃជីវិតណាញោមហើយយើងដឹងធម៌ពិតដឹងធម៌មែនអញ្ចឹងទៅអស់ញោមការជាប់ជំពាក់ការប្រកាន់ការហូមហែងឬក៏អស់នៅសេចក្តីຕົកផ្សេងផ្សេងដូចនាងបដាចាហ្នឹងកូនក៏ស្លាប់ប្តីក៏ស្លាប់ឈួតមិនអញ្ចឹងញោមព
ាត់ຕົកបោកនឹងຕົកឈួតដល់ពេលដកចេញពីការຕົកស្រាប់តែជាហ្មងមានពេទ្យណាជាក់ឆ្នាំមានពេទ្យណាឲ្យលេខឆ្នាំអស់សោះធោះព្រះតាញោមធោះព្រះទេព្រះអង្គក៏ទងអទេសនាជាឥណ្ឌាស្រាប់សពួតផងដោះអាវរត់ចូលណាមិនដឹងជួបបោកឈួតមានដល់ថ្ងៃហើយមនុស្សមនីគេដេញចាប់ក្រេវបងព្រះថាកុំជាប់ឲ្យនាងចូលមកជោណាតថាគាត់នៅទីនេះហើយអូបានព្រះអង្គលោកសម្ដែងធម៌ប្រោសឲ្យពិចារណានៅធម៌ទៅក៏ផុតឈួតជាញោមជាក៏បានបួសជាភិក្ខុណៃជាអេហេភិក្ខុហើយជាព្រះអរហន្តទៀតញោមមានបញ្ញាលើសអស់ស្ត្រីទាំងឡាយទាំងពូញោមឃើញទេណែយើងទាំងអស់គ្នាដូចគ្នាហើយញោមមួយនឹងដូចគ្នាអាត្មាទាំងនឹងហើយមកពីញោមយកទុកមកដាក់ខ្លួនណាជំងឺវានៅក្នុងខ្លួនហើយតែចិត្តយើងកុំឲ្យវាឈឺអញ្ចឹងញោមសៀក៏ដូចគ្នាហើយញោមស្រីនឹងគឺបានស្រោតដោះហើយព្រោះជួបអាត្មាពីល្ងាចមិនហ្នឹងក៏រៀបរាប់រាយរ៉ាប់ប្រាប់អស់ហើយគឺបួងសួងបន់ស្រន់ថាឲ្យតែប្តីបានជាធ្វើបន់ណាធ្វើបន់លាបងនាន់លាអីបាយយមប្រកក៏ធ្វើបន់តាំងពីក្មេងមកស្ដាប់យ៉ាងណោះណាមិនចាំបាច់កូនមិនចាំបាច់ណាធ្វើឲ្យធัวគាត់សូធัวរាយយើងឃើញទេណាសូធัวថ្វាយអង្គព្រះនមស្ការសពគ្រប់ប្រការចឹងគាត់ជឿទាំងអស់ទាំងទៀនទាំងសិលទាំងភាវនាបន់នេះឯងជួយយើងបន់នឹងឯងជួយជួយយិតជួយយើងដូចជាសម័យពុទ្ធកាលក៏មានដែរណាញោមដូចលោកតាលោកសំដែងខាងដើមអាយុវឌ្ឍនកុមារណាបងអាយុវឌ្ឍនកុមារនោះប្រកបមែនណាញោម7ថ្ងៃក្រោយគឺស្លាប់មែនណាស្លាប់មែនអញ្ចឹងម្ដាយឪពុកភ័យខ្លាចដាច់ពូជក៏រត់រោគឆ្នាំរោគគ្រូរោគមកតែទិញផុតលុយលបៃថាព្រះបកែក៏ទៅរោគព្រះបានព្រះលោកឲ្យព្រះភិក្ខុសង្ឃសូត្រធម៌ណាយិតយងសម្ដងសម្ដោប្រោតប្រណីដេញអាភូតទៅរោគចង្រៃគឺបងចម្រើនជន្មាយុណាស់ណាញោមដែលលោកតាលោកចេះច្រើនភាសាតាំងពីអា Happy Birthday ផងអត្តវត្តសេផងអាឡម័ងបរិញ្ញាបត្រផងបូអញ្ចឹងបងចម្រើនជន្មាយុអញោមសីណាគាត់មានជន្មាយុបានរស់រៀនមានជីវិតបន្តតទៅមុខទៀតអញ្ញាតញោមក៏ដូចគ្នាណាមែនបងនេះបងឲ្យញោមសីទៅណាបងឲ្យយើងទាំងអស់គ្នាហ្នឹងណាញោមធ្វើទុកក្នុងខ្លួនទាំងអស់គ្នាចម្រើនជន្មាយុទាំងអស់គ្នាគឺហេតុដំណាំកុំឲ្យមានអាយុខ្លីណាញោមគឺដោយលោកតាថាកុំទៅស្ទូចត្រីពេកសម្មាជីវិតគេអាយុខ្លីណាញោមបើយកជីវិតគេមកលេងសើចណាដាច់សើចនាំអាយុខ្លីណាញោមអញ្ចឹងអាសំអនុមោទនាសមាទានសាំងបោងច្រើនណាពូអ្នកមោតសាភិកវេតោរតោសម្មាសម្ពុទ្ធិសាអ្នកមោតសាភិកវេតោអរហតោសម្មាសម្ពុទ្ធិសាអ្នកមោតសាភិកវេតោរតោសម្មាសម្ពុទ្ធិសាสัพพะเกวะตาอะระหะตาสัมมาสัมพุทธัสสะนะโมตัสสะเพเกวะตาอะระหะตาสัมพุทธัสสะ
នាមោតតសៈពាក្យវាតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធិយសរណង្គេជាហាមិពុទ្ធិយសរណង្គេជាហាមិសហមំសរណង្គេជាហាមិអមំសរណង្គេជាហាមិសង្ឃិយសរណង្គេជាហាមិសង្ឃិយសរណង្គេជាហាមិទុតិយំពុទ្ធិយសរណង្គេជាហាមិទុតិយំពុទ្ធិយសរណង្គេកេឆាមិទុតិយំបេតហមំសរណង្គេជាហាមិទុតិយំបេតធម្មំសរណង្គេឆាមិទុតិយំបេសង្ឃិយសរណង្គេជាហាមិទុតិយំបេសង្ឃិយសរណង្គេឆាមិតតិយំបេពុទ្ធិយសរណង្គេជាហាមិតតិយំបេពុទ្ធិយសរណង្គេឆាមិតតិយំបេតហមំសរណង្គេជាហាមិតតិយំបេធម្មំសរណង្គេជាហាមិតតិយំបេសង្ឃិយសរណង្គេជាហាមិតតិយំបេសង្ឃិយសរណង្គេជាហាមិទេសរណគហណំបរិបន្នំអមិភន្តេបាណាតិបាតាវេរមិនីសកហាបតិយសម្មាទិយាមិបាណាតិបាតាវេរមិនីសកហាបតិយសម្មាទិយាមិអត្តនីតិយនីវេរមិនីសកហាបតិយសម្មាទិយាមិអត្តនីតិយនីវេរមណីសិក្ខាបទំសម្មាទិយាមិកាមេសមិច្ឆាចារាវេរមណីសិក្ខាបទំសម្មាទិយាមិកាមេសមិច្ឆាចារាវេរមណីសិក្ខាបទំសម្មាទិយាមិមុសាវាទិវេរមណីសិក្ខាបទំសម្មាទិយាមិមុសាវាទិវេរមណីសិក្ខាបទំសម្មាទិយាមិសុរាមេរយៈមជ្ឈបមាទដ្ឋានាវេរមណីសក្ហាបតិយសម្មាទិយាមិសុរាមេរយៈមជ្ឈបមាទដ្ឋានាវេរមណីសក្ហាបតិយសម្មាទិយាមិឥមានិបញ្ចសក្ហាបតិយនិសាធុកំកត្វាអបមាទេនណិជ្ជកលំសមរខិតតពីយអាអន្តេសៃលេនសុគតំយន្តេសត្វទាំងឡាយបានតកើឋានសួគ៌ក៏ប្រសើរសៃលេនភោគសម្បត្តិសត្វទាំងឡាយបានបរិបូរដោយភោគៈទ្រព្យសម្បត្តិទាំងឡាយក៏ប្រសើរសៃលេនណពតំយន្តេសត្វទាំងឡាយបានដល់ទីរំលត់ຕົកពលគឺព្រះនិព្វានក៏ប្រសើរតស្មាសៃលង្វិសោហេយេព្រោះហេតុដូច្នោះហើយសាធុសប្បុរសប្រស្រ័យទាំងឡាយក៏បីរក្សាសមាទាននឹងកាន់យកនៅសិលនេះឲ្យបានស្អាតបរិសុទ្ធកុំឲ្យមានសៅមងឡើយទុសាទុសាធុអានៅ
សូមឲ្យលោកជីវិតបោះសាទទាំងអស់បាទតាំងអ្នកមោជាមួយខ្ញុំបាទដូចតតរីបាទអ្នកមោ3ដងអ្នកមោតសាកេកវៈតោអរហតោសម្មាសម្ពុទ្ធាសៈអ្នកមោអរហតោសម្មាសម្ពុទ្ធាសៈអ្នកមោអរហតោសម្មាសម្ពុទ្ធាសៈអរលោកចាំថាតាមខ្ញុំទេណាអញ្ញាណោបន្តេអញ្ញាណោបន្តេបញ្ញបាតោបញ្ញបាតោធម្មិកោធម្មិកោធម្មលាធូធម្មលាធូធម្មេនិវៈធម្មេនិវៈឧបាទិតោឧបាទិតោមេត្តាបេតោមេត្តាបេតោអាទិកេអាទិកេគុណវន្តេអីមាំងជីវិតជីវិតផាតាំងជីវិតផាតាំងសប្បរខារាំងសប្បរខារាំងពុទ្ធប្រមុខាសៈពុទ្ធប្រមុខាសៈសង្ឃាសៈសង្ឃាសៈទេមៈទេមៈទេគុណវន្តាពយោទេគុណវន្តាពយោអីមាំងអីមាំងអត្តណោអត្តណោសន្តកังវិយៈសន្តកังវិយៈមញ្ញមេនីមញ្ញមេនីអនុមោទន្តោអនុមោទន្តោអនុមោទត្វាណិអនុមោទត្វាណិយៈថៃចេតាយៈថៃចេតាសម្បតៃហេសម្បតៃហេសមិច្ឆន្តោសមិច្ឆន្តោសัพពទុក្ខាសัพពទុក្ខាបមញ្ចន្តោបមញ្ចន្តោអ៊ីមីណានិសន្តេនិសន្តេនិទុតិយំពេទុតិយំពេតតិយំពេតតិយំពេបពុតប្រសងដល់ចម្រើនបពុតប្រសងដល់ចម្រើនរីចង្ហាន់បណ្ឌបាទរីចង្ហាន់បណ្ឌបាទនៃយើងខ្ញុំទាំងឡាយនេះនៃយើងខ្ញុំទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌បានមកដោយធម៌កើតឡើងដោយធម៌យើងខ្ញុំចម្លាយវេនៅជីវតៈផាត់នេះចំពោះបាសកសៀនិងឧបាសិកាសំយើងខ្ញុំចម្លាយវេនៅជីវតៈផាត់នេះប្រគេនដល់ព្រះសង្ឃសូមឧបាសកសៀនិងឧបាសិកាសំចូលសង្កត់នៅជីវតៈផាត់នេះថាទុកដូចជារបស់នៃខ្លួនហើយអនុមោទនាយកចុះលុះអនុមោទនារួចហើយសូមឲ្យរួចចាក់ទុកទាំងពួងសូមឲ្យបានសម្រេចនៅសម្បត្តិទាំងឡាយបីប្រការគឺសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយតាមសំគួរដោយសេចក្តីប្រាថ្នារបស់ឧបាសកសៀនិងឧបាសិកាសំចុះដោយអំណាច
ផល្លានិសង្ឃដែលហូរជូនទៅគុំដាច់ងងអស់វរៈ2ដងផងអស់វរៈ3ដងផងអញ្ចឹងអត់មកទៀតទេណាណាចូលមកណែណាអាចចូលគេនោមអរគុណមកយើងទាំងអស់គ្នាបាទអរគុណអរគុណកាន់ទៅទៅទៅមួយណាទៅទៅទៅណាបងបងទូអលនណាស់ណាស់មិនស្គងទៅបងណាស់ណាស់បាទអើបើលោកបើលោកទទួលហើយយើងដាក់ដៃចេញបាទនឹងខោអីទៅបងអានេះណាអង្គុយអង្គុយតោះតោះតាគេមីត្រូលោកទៅអង្គុយកន្លែងដើមវិញអង្គណាដាក់គេមីក្រូទៅវិញលោកតាលោកតាមកលោកអោណាអត់ឯកណាជួយណាមកទៅរត់ខ្សែនេះឲ្យតាបាក់ប្រាក់ទៀតអោចិនអោគាត់កុំកំប្រាក់មួយនោះឲ្យកុំកំសោតឲ្យគាត់ដាក់សឹកសឹកតែអត់គាត់ថាដល់មកហើយគាត់អរចាំសូមអនុមោទនាទូចាំតែពេលវេលាបងពេលដែរប្រសងផុតតាអនុមោទនាញញោមឲ្យតែពេលសូមមួនចំណែងព្រះបរតពេលរសៀលអញ្ចឹងញញោមនឹងឲ្យថ្ងៃនេះល្អណាស់ញញោមជាសៀលបានបាក់មួនញញោមគ្រប់គ្នាកូនចៅគ្រប់គ្នាធ្វើពិធីបំនេះអញ្ចឹងសូមតាមចិត្តទទួលផលតាមអនុមោទនាពីប្រសងដូចតទៅសូមអនុមោទនាអាទិដ្ឋានសាទុនិមោតសាភិកវេតអរហតសម្មាសម្ពុទ្ធានសាលិមោតសាភិកវេតអរហតសម្មាសម្ពុទ្ធានសាអតិសិមេអកាសិមេញាតមេតាសកាយិមេភេតានំទាខេនំទាជាពពេកតមនោសរងញេរំនំមាសោកាវិយាវញ្ញាបរទេវនិយតានទេតានមាថាយេវំអតានញាតយោអាយញ្ញចខោពាក្យណាតេមមាសំខំសុបតតេតាមិការតាំងហេតាយាសដ្ឋានសោឧបកាបតិសោញាតិធម្មោចអាយញ្ញទាសិតោហេតាណពោជាចកតាឧឡារាតលញ្ញពេខោនមនោបច្ចនាងធម្មហេបញ្ញាបសុតាងអនុបកោន្តេយិសិហៃដេកបោថាណេកាយតោចរតេនវិរមិនាបញ្ញតេចេនតមហាឋានាបមញ្ចតយតិទេវពុរេនាមេវិមានណេរតនសោភិតេមិនាបញ្ញតេចេនភៃយោភៃយោកវាតតេអេវំអាទិយាអេសាយតិទាំបញ្ញាសម្បទាតាស្មាទិរិយបសំសំតិបន្និតំបញ្ញតំសុខាវិបាកោបញ្ញាណអថាបា
យោសម្មេចំទុខាបញ្ចបរិយោអានេនពៀនងសម្មតិកាយចតិយោភិរជនសហសេហេពរណាងរភូជនានតេយេបរិមាណានានឯកបតំបញ្ញលភេពុទ្ធោបាទេសារីពតោអាចសាលកាបតពុរានុភាវេនមេតាបេតាបាទមញ្ចារេអនិច្ចាវកសង្ខារាឧបាទវយតមេនោឧបាយត្វានិរោឆន្ទតិសំវុបសមាសុខោអជិរងវតយំកាយោបតវងអតិសេសតិចធោអបេតវេញាណោវិរតังវកលង្ការាយថាតន្តេនកោបាឡោកាមោបាចេតកោចរំឯវង្ជរាចមាចុចអាយំបាចេបតេបាណេណាយថាវិរវហាបុរានបរិរោរេនតិសាចរំឯវមេវឯតតេណងបេតានងឧបកាបតេឯចិតំបាតិតំធម្មង្ខបមេវសមេចតសាបេពរេតសង្ខបាចំតោបំនរសោយថាមនិជោតរសោយថាសាពីតិយោវិវាចំតសាបរោគោវិនាសតមេតេធវៈវន្តរាយោសុខៃតិធាយុកោធវៈអភិវិយាភិនស័យលេសនេចំវធិវញ្ញាយណោចត្តារោចំមេវៈធម្មិអាយុវណ្ណោសុខំជាលៀងតិអត្តលទ្ធិសុខិតាវេរលហាពុទ្ធសានសនេអរោទិសុខិតាហោថាសហសាពេញាតិពិញាតឡាយញំបរសៀងសត្រៃនោជោបាននៅប្រយោបាននៅសេចក្តីសោកជោចម្រើនព្រះពុទ្ធសាសនាជោកំឲ្យមានលោកឲ្យបាននៅសេចក្តីសោកព្រមតែញាតិទាំងឡាយគ្រប់គ្នាសត្វយាចៈមិគាថាសាធម្មតោសាធម្មន្តសាធម្មតោអិត្យានបលានេតាស្មង្រតនាតយាស្មង្សាប្រសាទនិចេតសាសោមផលនៃចិត្តដែលជ្រះថ្លាក្នុងប្ររតនាក្រៃនោះផលនេះជោជាផលសម្រាប់ជោជាផលសម្រាប់ជោជាផលសម្រាប់សូមអនុមោទនាកត្តាទីសង្ឃទីព្រះសង្ឃសូមអនុមោទនាអនុមោទនាផលទានដែលកើតមានចំពោះបុណ្យជីវតមហកម្មញោមសៀញោមសំក្នុងពេលនេះសូមអនុមោទនាអនុមោទនាសព្វចម្រើនគ្រប់គ្រប់គ្នាសូមអនុមោទនាអត្តមាងគេណវន្តេអង្គបកកបំសំវរតតមង្គតេយោអរិតោទុសោអត្តោខមតកំមមង្គអត្តមាងគេណវន្តេអង្គធម្មញ្ញចតុវិជ្ជង្គរង្គធម្មេយោអរិតោទុ
รามองกันตะตังแมมังอุตตะเมียงเกณฑ์ละวันเตหังสังขัญจตุวิโตตะมังกาลิตาโตสาวสามโคกันตะตังแมมังได้เจ้าพยมสางสมอัดสมอางเอากายเวียจาสมศกศกเพียรุปีตกทางปูลคืนนับเพียนกรุบจวนกรุบเกียดกมอ้อยกลมเกลียดปีเสิร์นังเพียนกมนัดยมกาดกมนัดยมเมียนแม่พอลเจียสเพียนดาวทานทลายทลาสมจูนแม่พอลจอมปวดเติมดาวเมียดาใบดาคุณครูไปเชียเยจาปรังปีสันดานจีโดนจีตารวนเนกในนาลงจากใจทางสมจูนเนี่ยพอลสมศกแสงสางดาวทางปัดตกยมสมสัจจาสัจจะปรารถนาต่อเติมจิตมุ่งสมเมียนปราญญาสมชองปัดตกดาวนับเปียนองกำเกียกสาวไอนาได้เกียกาอัดสาวมองยืนยมบานคอสร้างดาวเทียกายสัลตังอนุงอาจวยดองช่วยบองทัดน้อมสัตว์อาจวมจัดตัดเนินเดียทัดอดดอมสัตว์นาเมียนสัญญามุตเตปดาเมียนสัตโตยคมปรองจังสัตว์อัดสัญญาสมปานจำในบนไอเจียกุลยืนพยมบรรรายชนาจัดใจกาพอสอลหนึ่งอย่างเตียนสัตว์ไอนาชายอจาปุ่มบานดังสมเตหอยดำหนึ่งยามนีทานเรียจวนเนื้อไอนาสไรรือปรองปานจระทลาขอสร้างปอยเกรยาวัดทกเกียบเราชาชายอุตือพอไอบานดาเนี่ยยังลายโจรเมียนจัดสรอสายบันทนกายตดตัวยองได้บันรวงต่อเรียงมอกดอยบานบริภูมินักอาหารเกือบรัวบานสัตว์เพียงอนุนาสุขาสุขรุ่งราอาหารยังจำนานสมอ้อยบานกมคานลาเตียนได้กมเจ้าบานเวอร์หายปรากฏได้สมใจจาโอตึงพอนิงนาจุเมตนาใบตาพยองจีโดนนังจีตาครูอาจารย์จังต่อยทอมเงียดมันกรบนิงกุมจุบจุนตะตัวแต่ก่อนเจ้าบ้านทั่วนักอำเภอจะกองสอลสมเตียนไอบ้านตอลตัวมันตัวชายยางนาก็สอลจังอนังหรือเตวดาแดนเมียนจิตเมตานอพลาจังอนิเตจูนอัดยมพองด้วยบำนองนักแอนแดนมันประแหงปัญจูนมาสมเมียนจิตรีเรียหัสบายตัวตัวยกก้นเจ้าบันเลยลูกรงเนียตามใบสายกรรมสามสมัยบ้าน
ជាកូនចៅទាំងអស់គ្នាបានបូជាជូនដល់សព្វពេពុរតិមាយតិសាយសត្តាអវេរៀងហើយអន្តសាពេពុរតិមាយអនុតិសាយសត្តាអវេរៀងសុខៃអន្តសាពេត្យាខេណាយតិសាយសត្តាអវេរៀងសុខៃអន្តសាពេត្យាខេណាយអនុតិសាយសត្តាអវេរៀងសុខៃហន្តសាពេបៃឆិមាយតិសារាសុខៃហំតសាពេបៃឆិមាយអនុតិសាយសត្តាអវេរៀងសុខៃហន្តសាពេអត្តរាយតិសាសុខៃហំតសាពេអត្តរាយអនុតិសាយសត្តាអវេរៀងសុខៃហំតសាពេហេតិមាតិសាយសត្តាអវេរៀងសុខៃហំតសាពេឧបរិមាយតិសាយសត្តាអវេរៀងសុខៃហំតសាពេសត្តាអវេរៀងអន្តនាតសោកាអន្តអបជាបាជាអន្តអនិកាអន្តទីកាអយុកាអន្តអរោគាអន្តសម្បត្តិសមេឆានសុខៃអត្តានាងបរិហរំតុទុក្ខបត្តាចនៈទុក្ខបយាបត្តាចនៈបយាសោកាបត្តាចនិសោកាអន្តសាពេបេបាណេណោអិមិណាបញ្ញកាមេញាឧបាជាយាគុណតរាអាចរយុបការាចមេតាបេតាបយាមមង្សរិយោចន្ទិមេរាជាគុណវន្តានរិយបច្ចប្រំព្រះជាអន្ត្រាចលោកបាលាយទេវតាញមមតមនុស្សាចមៃចតាវេរិកាបច្ចសាពេសត្តាសុខៃហន្តបញ្ញានិបកតានិមេសុខាញ្ចតវិធាងទេនទុខបបំបាពេចវមេតាំងអ៊ីមីណាបញ្ញកាមេណអ៊ីមីណាឧទេសេណចាខាងសលភេជេវតានហុបាទៀនណចេតនាងយេសំតាណេហៃណាធម្មមេយាវណពៀនតោមមង្គណាសន្តសាបត្យាយេវយតតជាតោបវេបវេឧជុជាតោសតបបញ្ញោសលេខោវិរយោមេវាមេរិលពន្ធមោកាសង្កាតញ្ចវិរយេសមេពអត្តោទិបវរោនិតោធម្មោនិតោវរត្តមោនិតោបច្ចេកពុទ្ធោចសង្ឃោនិតោតរោមមង្គេសោតមានុពាវេនមេរោកាសੰលះពន្ធោមេយ៉ាងកញ្ចិកោសលកម្មង កាតាព្យាង កិរិយាង មេមកាយេ ណវាចា មេនសា ចេសេ សុខ
តាំងយេសត្តាសញ្ញិណោអត្តយេចសត្តាអសញ្ញិណោកតាំងបញ្ញបលាំងមៃហង្សាពេទិយតិពវន្តតេយេតាំងតាំងសវិធិតាំងកិណាំងបញ្ញបលាំងមយេយេចតតតនជាណន្តតេវៈខន្ធវានិវេតយំសពេសត្តាជីវន្តាហារហេតុកាមនុញ្ញំលោកយានសាពេលោកវន្តមានមេចតសាទេបន្ទាប់ពីយើងធ្វើកាត់ចាប់តាំងពីចាប់ដើមរហូតដល់ណៃទីបញ្ចប់នេះបាទជាពិសេសគឺខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំចំពោះបរិជ្ជជនទាំងពីរព្រះអង្គហើយខ្ញុំសូមគោរពអរលោកជាពុទ្ធបរិស័ទទាំងអស់បាទទៅបីអរលោកនៅទីចិត្តក្តីទីឆ្ងាយក្តីហើយអរលោកដែលធ្លាប់ទៅស្គាល់ខ្ញុំតាំងពីដើមមករហូតមកដល់ពេលនេះបាទហើយយើងនៅតែឃើញមុខគ្នាទៅវិញទៅមកបាទដូច្នេះខ្ញុំគ្មានអ្វីតបស្នងសងគុណទៅដល់អរិយជពុទ្ធរបស់សត្វទាំងឡាយទេខ្ញុំមានតែលើកម្រាមដៃណាទាំងគូដើម្បីគេថាធ្វើគារវតិគោរពដល់បងប្អូនយើងទាំងអស់បងប្អូនយើងទាំងអស់គួយបងប្អូនជាទីគោរពនិងជាទីស្រឡាញ់បាទខ្ញុំជឿជាក់ថាបងប្អូនណាអរិយជពុទ្ធសត្វទាំងអស់គឺមានចិត្តមានសន្តានចិត្តដូចតែខ្ញុំមិនខុសគ្នាទេទេណាបាទអើយើងគិតថាមានការជួយសង្គ្រោះគ្នាទៅវិញទៅមកបាទដូច្នេះបុណ្យដែលកើតឡើងនៅក្នុងខែនេះទៀតណាកើតឡើងដោយសារកូនបាទកូនខ្ញុំជំនុំព្រះទៅធ្វើបុណ្យឲ្យឪពុកឲ្យម្ដាយសម្រាប់ខ្លួនខ្ញុំគ្រាន់តែជាអធិបតីសម្រាប់កូនចៅនេះទៀតណាបាទដូច្នេះខ្ញុំសូមថ្លែងអរគុណម្ដងហើយម្ដងទៀតដល់អរលោកជពុទ្ធបរិស័ទបងប្អូនយើងចង្អល់ខំលះបង់ពេលវេលាដើម្បីអញ្ជើញមកជួបជុំគ្នាដើម្បីប្រារព្ធនៅពិធីបុណ្យចម្រើនអាយុរបស់ខ្ញុំតាំងពីនេះបាទដូចខ្ញុំបានវេណាមិញបាទការវេនេះគឺបងប្អូនទាំងអស់គ្នាទុកដូចជាហែហោមបាទទុកដូចជាហែហោមរូបរាងណារបស់ខ្ញុំនេះបាទបងយើងហែកឋិនយើងណាយើងហែកឋិនគឺយើងហែទាំងអស់គ្នាហើយយើងបានចំណាយបុណ្យរៀងខ្លួនយ៉ាងណាមិញខ្ញុំនៅក្នុងថ្ងៃនេះគឺមិនខុសគ្នាទេទេណាគឺដូចគ្នាម្ល៉េះហើយគឺថាខ្ញុំសូមសង្ខេបដោយខ្លីតែប៉ុណ្ណេះសូមជូនពរដល់អរលោកជពុទ្ធពុទ្ធបរិស័ទបងប្អូនយើងទាំងអស់ទោះបីមកពីទីចិត្តក្តីទីឆ្ងាយក្តីណោះបងប្អូនយើងមានមកពីស្រុកបារាំងហ្នឹងក៏ស្រាលណាស់បាទណែគាត់គឺនៅស្រុកកំណើតឪពុកក្មេកនៅម្ដាយក្មេកខ្ញុំបាទគាត់ជឿមកពីបារាំងគាត់ហើយគឺស្គាល់ខ្ញុំច្បាស់ណាស់ស្គាល់ខ្ញុំតាំងពីនៅក្មេងបាទណែតាំងពីខ្ញុំអត់តមានគ្រួសារបាទស្គាល់ច្បាស់តែមែនតើអត់មានស្គាល់ពីទីពលទេបងប្អូននៅប្រទេសស្វីសស្គាល់ខ្ញុំត្រឹមមកខ្ញុំមកនៅស្រុកភីទេប៉ុន្តែបងប្អូនជឿមកពីបារាំងស្គាល់ខ្ញុំច្បាស់ណាស់បាទក៏អត់មានកុហកពុទ្ធបរិស័ទនេះពុទ្ធបុត្រណាយ៉ាងណាក៏វិញ្ញាណកុហកបងប្អូនស្គាល់អស់លីងបាទដូច្នេះគឺថាសូមថ្លែងអរគុណដល់គាត់ដែលមកឆ្ងាយដែលមករួមបន់កំណត់ណែរបស់ខ្ញុំនេះហើយខ្ញុំសូម
ហើយចាប់សិនបាទហើយខ្ញុំសូមគឺបួងសួងដល់គុណបរតនៈប្រៃគឺមានពុទ្ធពធប្រសំនិងបួងសួងដល់ទេវតាដែលថែរក្សានៅក្នុងចក្រវាលទាំងមូលសូមជួយឲ្យពរជ័យសេរីមង្គលវិបុលសុខគ្រប់ប្រការដល់បងប្អូនយើងអស់លោកពុទ្ធបរិស័ទទាំងអស់សូមឲ្យសំប្រកបជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនរស់នៅអាយុយឺនយូរកុំឲ្យមានជំងឺបង្កាត់អីមកបៀតបៀនឡើយបាទហើយម្យ៉ាងវិញទៀតនឹងខ្ញុំសូមអរគុណដល់បងប្អូនយើងអ្នកខាងចក្រានអ្នកជើងឆ្នាំងរបស់មានអ្នកខាងចក្រានយើងក៏បានឆ្ងាញ់ដែរបាទសូមអរគុណដល់បងប្អូនយើងទាំងអស់ជួយគ្រប់វិស័យក្នុងការបន់នៅក្នុងថ្ងៃនេះបាទហើយបន្ទាប់ពីយើងទទួលទានភោជនាហាថ្ងៃត្រង់រួចណាកូនចៅខ្ញុំគាត់បានធ្វើណារបៀបដូចយើងនេះគេមានធ្វើស្អីណានៅពិធីរបស់អ្នកកូនចៅណាសម្រាប់ឲ្យខ្ញុំទៅពីរអ្នកបាទដូច្នេះយើងណាទទួលទានបាយមួយទេណាយើងអាចជួបជុំអ្នកក្រៅហើយខ្ញុំនឹងនិមន្តណែបសំដើម្បីណែជាយន្តបាទហើយពេលវេលាណាដល់ណែថ្ងៃនេះដូចជាសំណាងដែរនោះវាអត់មានភ្លៀងណាផងដើមសំអីភ្លៀងពេញមួយថ្ងៃវាទៀតថ្ងៃនេះសំណាងដូចឃើញពលឹងណាពលឹងអ្នកប្រាប់ទឹកបាទបើថាអញ្ចឹងក៏ណែម្យ៉ាងដែរណែអើហើយសំណាងដែរលោកឃើញថ្ងៃរះណែហើយពីព្រឹកវេលាបាទណាហើយទីបញ្ចប់គឺថ្លែងអរគុណដល់អ្នកដល់កូនតាភីបាទខ្ញុំមិនអាចគឺថាឧបដឹកដល់សារខ្លួនខ្ញុំបានទេគឺកូនអ្នកកូនតាភីគឺជំរំងារពីអ្នកបងប្អូនហើយនឹងម្ដាយបាទម្ដាយសម្រាប់ធ្វើបន់អ្នកឲ្យខ្ញុំបាទណាដល់ខ្ញុំបាននិយាយអ្នកពីព្រឹកឲ្យគឺថាបញ្ចូលលេខ7ឲ្យបាទអត់មានថយក្រោយទេមានតែទៅមុខបាទហើយសូមឲ្យកូនគណាកូនបកើតកូនភាសាទាំងអស់ណាចៅទាំងអស់បានសេចក្តីសុខអស់សេចក្តីចម្រើនបាទណាកូនឲ្យលោកយុទ្ធបាសាខ្ញុំបានជួយបងមិញរួចទៅឲ្យបានសូមឲ្យបានសេចក្តីសុខសេចក្តីបានដែលបន្តពីនេះទៅយើងទទួលទានអាហារជាមួយគ្នានេះបាទសូមទានជីវិតហើយសូមអរគុណណាខ្ញុំសូមអញ្ជើញអ្នកលោកប្រាសិនបាទណាដើម្បីផ្ដល់ជាស្មារតីសម្រាប់ថ្មីក្មេងហើយចំនួនក្រោយដើម្បីឲ្យគ្នាដឹងថាគ្នាយល់អំពីអ្វីទៅដែលជាឪពុកណែជាម្ដាយបានសូមលោកប្រាសិនបាទពីព្រោះលោកប្រាសិនជាចាស់ព្រឹទ្ធាចារ្យណែមួយរូបណែសូមថ្វាយបង្គំព្រះតេជគុណទាំងពីរព្រះអង្គហើយនឹងសូមគោរពដល់លោកអាចារ្យប៉ុលសៀនៅគ្រួសាររបស់គាត់ដែលធ្វើដែលគូនបានធ្វើបន់ចម្រើនព្រះជន្មាយុ68និង70ឆ្នាំនៅក្នុងថ្ងៃនេះហើយសូមថ្លែងអំណរគុណដល់ញាតិមិត្តបងប្អូនទាំងអស់ដែលបានជួយមកចូលរួមដែលធ្លាប់ស្គាល់ជាប្រអាចជាផុតជំនឿជាស្កាប់ផ្សេងផ្សេងហើយនឹងបានប្រកបដោយពុទ្ធពរទាំងប្រការគឺយុវណ្ណសុខៈពលៈកបីគ្លៀងគ្លៀតឡើយសូមអរគុណមីនអ៊ូពូទាំងអស់ហើយនឹងបងប្អូនប្រុសប្អូនស្រីនឹងក្មួយចៅទាំងអស់ហើយដែលបានចូលមករួមបុណ្យវិធីខួបកំណើតខ្ញុំដែលប្រពន្ធដូច្នេះគឺខ្ញុំសូមថ្លែងអំណរអរគុណធ្វើបុណ្យនេះមិនមែនធ្វើបុណ្យតែប
បនបច្ច្រើនចម្រើនអាយុទេគឺបននេះគឺវាពាក់ព័ន្ធទៅនឹងការបនស្រន់បនព្រះសពិសទេវតាកាលណាយើងមានអាសន្នអន់ក្រចាកាលណាយើងមានអាសន្នអន់ក្របងអូនណាអត់ទិនមានអាសន្នអន់ក្រទេគឺអត់ដែលដឹងទេបើកាលណាដែលបងប្អូនណាដែលមានអាសន្នអន់ក្រដូចជាខ្ញុំជាដើមនេះគឺពេលនេះគឺសបនព្រះសពិសទេវតាអិនព្រំមានព្រមតប៉ុណ្ណឹងគឺគេហៅថាស្ដេចវេសវណ្ណដែលគ្រប់គ្រងអាយុជីវិតមនុស្សយើងហើយនឹងស្ដេចយមរាជយមបាលទាំងអស់ដូច្នេះគឺខ្ញុំបន់ហើយបើកាលណាឃើញខ្ញុំបន់ស្រង់និយាយថាចេះនិយាយថាពេលនេះគឺខ្ញុំអស់សង្ឃឹមប្តីខ្ញុំហើយចា៎ហើយថាប្តីខ្ញុំហ្នឹងគឺពេលគេប្រាប់ថាឥឡូវមិនដឹងទៅមុខទៅក្រោយទេគឺថាឥឡូវគឺថាវាបបាក់មើលគាត់ចា៎ដូច្នេះគឺខ្ញុំបន់ព្រះសម្ពាធទេវតាហើយហើយខ្ញុំទៅដល់ផ្ទះវិញខ្ញុំបន់អត់ធុបបន់សាចេះបន់ថាបើគុណពុកគុណដើមចាស់ទឹកចាស់ដែរហើយបើសិនជាស្ដេចវេសវណ្ណហើយនឹងស្ដេចយមរាជយមបាលហើយខ្សោះផលបុណ្យដែលខ្ញុំបានសាងមិនថាជាតិនេះឬក៏ជាតិកន្លងផុតទៅទេគ្រប់ជាតិគ្រប់កັບហើយសូមបុណ្យទាំងអស់នេះសូមជូនទៅភ្ញាបុណ្យនេះទៅឲ្យស្ដេចវេសវណ្ណហើយនឹងយមរាជយមបាលហើយទទួលយកបុណ្យនេះឲ្យខ្ញុំផងចាស់ហើយបើសិនតែបានទទួលហើយបើឃើញលោកពលស៊ីហើយមានលោកពលស៊ីទៅឃើញហើយឲ្យលោកពលស៊ីទៅរកជុំជុំគាត់ប្រព័ន្ធវិញឲ្យគាត់អាយុយឺនយូរហើយខ្ញុំមកចង់ចិនចង់បែកគ្នាទេខ្ញុំចង់ជួយខ្លួនគេចង់នៅជាមួយគាត់ឲ្យយូរចាំរយត្រឹកប្រសាខ្ញុំប្រាប់សាប់តែនេះឲ្យបុកមកពីខាងក្នុងមកតែម្ដងបុកយំយោយំយោតាមរៀបបុកមកចាំបុក